សារព័ត៌មានវិទ្យាសាស្ត្រនិងបច្ចេកវិទ្យា China Star Market បានចេញផ្សាយថាយោងតាមដំណឹងពីអ្នកជំនាញបានដឹងថាបច្ចុប្បន្នវ៉ាក់សាំង InActivated Vaccine សម្រាប់ការពារជំងឺ COVID-19 ដែលផលិតដោយក្រុមហ៊ុនផលិតឱសថរដ្ឋប្រទេសចិនហៅកាត់ថា Sinopharm បានចាប់ផ្ដើមបើកទទួលការណាត់ជួបតែសេវាកម្មដំបូងសម្រាប់តែប្រជាជនរស់នៅក្នុងរដ្ឋធានីប៉េកាំងនិងក្រុងអ៊ូហានតែប៉ុណ្ណោះព័ត៌មានបានចេញផ្សាយថាចំពោះព័ត៌មានលម្អិតអាចស្វែងរកតាមគេហទំព័រផ្លូវការរបស់ក្រុមហ៊ុន Sinopharm ឬធ្វើការណាត់ជួបតាមការ scan QR code របស់ក្រុមហ៊ុនអ្នកដែលធ្វើការណាត់ជួបនឹងទទួលបានសេចក្តីជូនដំណឹងប្រហែល2សប្តាហ៍ហើយទៅកន្លែងដែលបានណាត់ជួបដើម្បីចាក់វ៉ាក់សាំងយោងតាមព័ត៌មានដែលបានចេញផ្សាយថាធ្វើត្បិតតែសាធារណជនទាំងអស់អាចធ្វើការណាត់ជួបក៏ដោយប៉ុន្តែក្រុមហ៊ុននឹងផ្តល់អាទិភាពដល់និស្សិតដែលទៅសិក្សានៅក្រៅប្រទេសជាពិសេសនឹងធ្វើការចាក់វ៉ាក់សាំងជូននិស្សិតដែលត្រូវចេញទៅសិក្សានៅក្រៅប្រទេសអំឡុងពេលខែវិច្ឆិកាឆ្នាំ2020ដល់ខែមករាឆ្នាំ2021ខាងមុខនេះប៉ុន្តែបន្ទាប់ពីអ្នកយកព័ត៌មានបានសាកសួរនៅគេហទំព័រផ្លូវការរបស់ក្រុមហ៊ុន Sinopharm បានរកឃើញថានៅមិនទាន់មានបណ្ដាញសម្រាប់ចុះឈ្មោះទេហើយទូរស័ព្ទនៅលើគេហទំព័រផ្លូវការរបស់ក្រុមហ៊ុនមានភាពមមាញឹកទោះជាយ៉ាងណាក៏ដោយតាមរយៈនីតិវិធីនៃការទទួលការណាត់ជួបចាក់វ៉ាក់សាំង COVID-19 យើងឃើញថាមានមនុស្សជាង 70,000 នាក់ហើយបានចុះឈ្មោះចាក់វ៉ាក់សាំងនេះលើពីនេះទៅទៀតតម្លៃវ៉ាក់សាំងមិនទាន់បានត្រូវគេប្រកាសជាសាធារណៈនៅឡើយទេប៉ុន្តែកាលពីមុនមានពាក្យចចាមរាមថាវាមានតម្លៃ600យួនសម្រាប់ការចាក់ពីរមជុលហើយតិចជាង300យួនក្នុងការចាក់ម្ដងប៉ុន្តែនេះមិនមែនជាតម្លៃចុងក្រោយទេតកតងទៅនឹងការកំណត់តម្លៃវ៉ាក់សាំងការពារជំងឺ COVID-19 លោកជឹងចុងវ័យប្រធានក្រុមហ៊ុនការងារស្រាវជ្រាវវ៉ាក់សាំងបានដឹងថានឹងអនុវត្តតាមលក្ខណៈសម្បត្តិផលិតផលសាធារណៈដោយបំពេញទៅតាមភាពងាយស្រួលនិងលទ្ធភាពសមរម្យដែលល្មមអាចចំណាយបានប៉ុន្តែត្រូវស្ថិតនៅក្នុងវិសាលភាពដែលអាចទទួលយកបានពីសាធារណជន